ខេឥឡូវនឹងនាំគ្នាចេះដំណើរទៅឆេងម៉េងទៅសែនដូនចិត្តាឬក៏ពុកម្ដាយយើងទៅណាខ្ញុំសូវដឹងដែរទេចិត្តតែនិយាយនេះពុកជាម្ដាយធ្វើទេយកទុកទុកទៅពីរហើយនឹងឡានទៅជួបជុំគ្នានៅនោះអូខេបាទបងប្អូនឃើញបន្តិចទេថតវិញក៏បានកន្លែងទៀតទិញតកអត់ទេអានេះដាក់ទៅដូចចើចឹងថាទៅកន្លែងហ្នឹងយើងមិនឆោហាត់ថ្ងៃហាត់ថ្ងៃទេណាប្រពន្ធយើងគាត់ដាក់ឈើដែរតែគាត់ថាយើងត្រូវការពីដែរដើម្បីsunscreen របស់បងមិនមែនម៉ាកយេអីណាតាពីកំដៅថ្ងៃអាកំដៅទឹកខ្លួនណាយកតាទៅថាតិចមុខខ្លួនចាហ្នឹងបងអត់មានជាតិប្រសើរដូចនៅម្លេះទៅហូបអត់មានណា sunscreen ទៅអត់មានយកឲ្យគេគេអូហើយតំទេតែពេញលៃតាមានគេស្រោបអត់ហ្នឹងរត់តែងាវបាទងាវគ្រឿងសមុទ្រនៅមុខនេះបាទលើចាំងក្របនេះឥឡូវគាត់អាចស្រោមបាច់ដាំទឹកបានណាអូគ្រឿងសមុទ្រអរ៉ៃសួរគាត់ចឹងគាត់មិនដាច់ឆ្លើយថាស្អុយទេអូគាត់ប្រាប់ថាស្អុយគាត់អត់ជឿទេមកគាត់ស្រោមអូគេជួបតែពេលទិញទៅគាត់តែលោកនិយាយព្រោះគឺថាមកជាប់ជាប់ចិត្តមកបងប្អូនលោករស់មិនចាំតែស្រោះទេស្រោះហើយរស់ទៀតនៅរស់ហ្មងរស់រវើកហ្មងបងប្អូនណាគេខោចទៅបងហ៎ខោចទៅអូមានលឿនបងអូអត់ទេដល់សើណាយនិយាយច្រើនពេកគាត់ខ្លាចតុកតុកលេងថាអូយមកដល់លើស្លាំងមកដល់ហើយមកដល់វត្តហើយដល់វត្តហើយโอเคโอ้ตะตะแล้วสกขมายเนาะก็บ่จัดการยังใหญ่มากโอ้ยเปียก
វត្តបាទវត្តជាបាទជាជាអ្នកដែលស្ដាអ្នកមកវត្តសន្តិល្អមលហើយមានទីល្អច្រើនតែគាត់ជាជាលើកទី1ហើយដែលខ្ញុំបាននិយាយមុនដែរខ្ញុំមិនដែលធ្វើទេណាអូខេគ្រាន់តែចង់ខលដល់បងប្អូនឃើញតើធ្វើយ៉ាងម៉េចខ្ញុំក៏មិនដឹងដែរទេចាំពីមុខណូតែម្ដងកន្លែងបាត់សែនកក្រាទេឬក៏ដាក់ហ្នឹងក៏ទេគាត់ឲ្យសែនអូខេផ្លូវបាទខាងផ្លូវបាទសែនវិញតើក៏មានស្អីខ្លះបងប្អូនខ្ញុំក៏មិនដឹងដែរទេណាគេក៏មានមន់គេបាវទៀតបងប្អូនមួយចិត្តរដូវនេះវាក្តៅផងបាទខ្ញុំក៏មិនដឹងថាវាក្តៅឬយ៉ាងម៉ាខ្ញុំមិនដឹងដែរទេណាតែនេះជាតំណប់ឬក៏ជាប្រពៃនេះមួយដែលបងប្អូនយើងក៏ធ្វើខ្ញុំមិនធ្លាប់ធ្វើទេនេះអូសិតភ្នោថាអូខេឥឡូវខ្ញុំយល់ហើយឥឡូវនោះក៏ភ្នោសិតភ្នោមកតាំងពីនោះមកអូខេខ្ញុំក៏មិនទាន់ច្បាស់ដែរសិតភ្នោអូខេនៅនោះក៏ចឹងភ្នោដែរបងប្អូនโอเคพโนโอเคพโนមួយនៅខាងចុងខ្ញុំថាជាឪពុករបស់ជាពុកក្មេកយាយចេះពុកប្រពន្ធខ្ញុំโอเคរៀបចំសាយថ្ងៃនេះក្តៅបាទប៉ុន្តែវាមិនទាន់ក្តៅណាស់ណាទេព្រោះមុនពួកខ្ញុំមកនោះគេថាក្តៅក្តៅយ៉ាងហ្នឹងមកថ្ងៃនេះវាមិនថាមិនក្តៅដូចជាថ្ងៃមុនទេអូយពេលបែបគេមានស្រះនៅមុខមិញដល់បានថតស្រះចានហ្នឹងឯងបងនៅចិត្តហ្នឹងឯងខ្ញុំនៅចិត្តនៅឡានលុតស៊ីនៅមុខឡានលុតស៊ីពណ៌ទឹកមីហ្នឹងឯងវត្តហ្នឹងហៅវត្តអីគេអូន
គាត់ចំពោះចំពោះក្អែកចំពោះក្អែកចំពោះក្អែកញ៉ាចំពោះក្អែកបាទអូខេឲ្យបងប្អូនឃើញអាអូខេខ្ញុំនិយាយទៅខានចូលវត្តយូរហើយនិយាយវត្តនៅស្រុកខ្មែរមិនមែនវត្តនៅអាមេរិកទេណាវត្តនៅអាមេរិកយើងគាត់ទៅចូលទៅលេងទេតែវត្តស្រុកខ្មែរខ្ញុំថាមិនឃើញខានចូលបរិវេណនេះជាលើកទី1ហើយរាប់សិតឆ្នាំបងប្អូនឥឡូវហ្នឹងវត្តចំពោះក្អែកបាទថតស្រះឲ្យបងប្អូនឃើញបន្តិចណានេះជាស្រះមួយដ៏ធំមិនមែនធំធម្មតាធំធំមែនតើណាជ្រៅទៀតបងប្អូនជាងចោះចដាមានចដាគេចោះគេចដាណាអូខេចុះទៅចុះទៅក្រោមណាមើលជ្រៅហើយធំទៀតបាទបាទមកវត្តបងប្អូនខ្លះប្រហែលជាឆ្ងល់ថាខ្ញុំជាអ្នកគ្រីស្ទៀនហេតុអីខ្ញុំមកចូលវត្តហើយថតពីវត្តហើយមកចូលរួមក្នុងការសែនព្រេនសែនដល់ចិត្តដូចតាខ្ញុំជាអ្នកគ្រីស្ទៀនជាង40ឆ្នាំជាង40ឆ្នាំបងប្អូនតាំងពីខ្ញុំទៅដល់សហរដ្ឋអាមេរិកក៏ប៉ុន្តែមានរឿងខ្លះខ្ញុំអត់ហ៊ានចែកចាយទេក៏ប៉ុន្តែគ្រាន់តែខ្ញុំចង់និយាយចេះទៅណាមានរឿងខ្លះដែលខ្ញុំដឹងហើយខ្ញុំនឹងចែកចាយដល់បងប្អូននៅការពិតដែលខ្ញុំស្រាវជ្រាវខ្ញុំចូលចិត្តការពិតចូលចិត្តស្រាវជ្រាវចូលចិត្តដឹងនៅរឿងដែលខ្ញុំរត់រឿងដែលខ្ញុំជឿថាវាមានការពិតអញ្ចឹងឯងម្ល៉េះហើយបានជាខ្ញុំប្រែប្រួលខ្លះប្រែប្រួលខ្លះហើយបានមកចូលរួមជាមួយបងប្អូនខាងប្រពន្ធខ្ញុំនឹងគាត់មកសែនព្រេនអញ្ចឹងទៅដល់ចិត្តដូនតាយើងអញ្ចឹងទៅអូខេហើយមានរឿងមួយចំនួនដែលខ្ញុំដឹងដែលពាក់ព័ន្ធនឹងរឿងសាសនាក៏ប៉ុន្តែអត់ទាន់ហ៊ានចាយចាយទេអូខេអត់ទាន់ហ៊ានចាយចាយទេគាត់នឹងដឹងថាអ្វីដែលខ្ញុំធ្វើខ្ញុំជឿប្រកបថាខ្ញុំកំពុងធ្វើអ្វីម៉ងជ្រូកពីតឹមយកមកឲ្យឥឡូវហ្នឹងខ្ញុំឲ្យបងប្អូនឃើញគេនឹងបើកកេះវាអានបាក់សិញអូខេនេះឲ្យសេវាកម្មនៅស្រុកខ្មែរគេហៅ delivery ដឹកយកមកដល់ទីតាំងតែម្ដងបងប្អូនគេដឹកយកមកដល់វត្តតែម្ដងខ្ញុំចូលចិត្តមួយដែររឿងសេវាកម្មនៅស្រុកខ្មែរនេះហើយបងប្អូនឃើញអូជ្រូកខ្វាយបងប្អូនជ្រូកកដុលហ្នឹងអូជ្រូកកដុលឃើញណាបងប្អូនគួរឆ្ងាញ់ខ្ញុំពីមុនខ្ញុំដោយសារសាសនាថាយើងមិនឲ្យចូលរួមឬក៏មិនឲ្យញ៉ាំនៅម្ហូបសែនបាទតែដល់ខ្ញុំស្រាវជ្រាវទៅខ្ញុំស្វែងយល់នៅរឿងពិតបាទខ្ញុំចូលរួមហ្នឹងហើយខ្ញុំថាចំពោះខ្ញុំខ្ញុំអាចទទួលទានបានដោយសារខ្ញុំដឹងរឿងមួយចំនួន100ម៉ាត់ 140ខ្ញុំចែកចាយនៅម្ហូបដែលគេកំងឬក៏
កូនជ្រូកកូនជ្រូកកដោឬកដលហើយគាត់និយាយប្រាប់បងប្អូនតិចតែយ៉ាងម៉េចដែរអូខេគាត់និយាយពីរឿងកំងយ៉ាងម៉េចដែរក៏មកឈុតស្អីខ្លះមកស្អីខ្លះកំងយ៉ាងម៉េចខ្លះជ្រូក1កដល1នោះប្រហែលតុង2គីឡូកន្លះទៅ3គីឡូអូខេហើយគេមកជាមួយសាច់ផ្សេងទៀតហើយគេមកជាមួយនឹងសាច់ទាសាច់ទាដូចជាទាមួយមិនដឹងទាគេថាកន្លែងហ្នឹងគឺសេវាកម្មគេល្អតេក្លៀមខ្វាច់មកផ្លឹបហ្មងអត់មានបាយអូតេជាទៀតអានទាជាខ្វាច់របស់យើងទិញហ្នឹងទីខ្វាច់នេះអានេះក្រុមហ៊ុនគេហុំមកគេហើយគេមានអតែមានដូចធាធាអញ្ចឹងដូចយើងធាធានេះដូចជានំប៉័ងដូចជាស្ដើងក្ដាស់ស្លឹកស្ដើងស្ដើងដូចថាកោគេញ៉ាំថាកោឬក៏វិចអានេះយវិចផ្នែករូបវិចគេក៏រុំស្អីនេះយ៉ាងអាធាធាហ្នឹងដូចជាបងមហោពុកមកចកិនណាយ៉ាតែនេះអាស៊ីយើងក៏មានញ៉ាំដែរតែយើងនឹងគេវិចបន្លែយ៉ាយ៉ាហើយមានតែនេះមកជាមួយដែរចាអូយអូយមានតាំងពីនេះណាសុខឈួនសួយដល់ហើយបងប្អូនអូគឺមិនឆប់ឲ្យមកស្អាតហ្មងនិយាយទៅគឺថាខ្ញុំធ្លាប់តែមើលឲ្យហៀទឹកមាត់តាមវីដេអូព្រោះយើងនៅនោះយើងមានចឹងអីញ៉ាំខ្ញុំធ្លាប់មើលហៀទឹកមាត់ស្រក់ទឹកមាត់ឥឡូវបានញ៉ាំហើយឥឡូវឲ្យសានឥឡូវហ្នឹងក៏អត់ស្រក់ទៀតទេមើលមាត់គាត់សានឲ្យជាដូចតាសិនអូខេណែឥឡូវខ្នោប៉ាខ្ញុំឈ្មោះគាត់នោះស្រ័យសុចន្ទសុធារាហ្នឹងណាអរគុណអីតែម៉ែគាត់ឈ្មោះគាត់ឈ្មោះស្មេបានចែកឋានទៅហើយថ្ងៃនេះគាត់សប្បាយចិត្តមែនតើគាត់សប្បាយណាស់ថ្ងៃនេះចៅបានមកស្គាល់ហ្នឹងហើយហើយគាត់នឹងជួយឲ្យកូនចៅគាត់រស់ស៊ីមានបានសុខដុមរមនាបើថាឆ្លោះគ្នាកុំឲ្យវាយគ្នាបានគាត់ឆ្លោះបានបាទហាមវាយគេបងមើលមកថតសុខឈឺឈួនណាឈឺឈួនអូសឺឈន់ឡញ៉ាំទៅនៅនោះចានៅនេះក៏មានណាឆ្ងាញ់ណាកំងមកហ្នឹងគេមកកផ្លែអញ្ចឹងបើថាទាហ្នឹងគឺមួយគេកាប់យកតែសាច់ចេញទៅទេហ្នឹងបានទៅបានអូនរៀបរាប់ឲ្យដឹងសិនមួយនេះគេកាប់យកសាច់ចេញទៅទេដើម្បីយើងញ៉ាំហើយចង់ចង់យកតែធ្វើសុបអូយសុបពីតោះចង់ចង់គេធ្វើសុបហ្នឹងហើយឃើញប៉ុណ្ណាឃើញអូនអញ្ចឹងហ្នឹងគេយកធ្វើសុបហ្នឹងហើយអូខេអូមកទៅបងប្អូនគាត់យ៉ាងម៉េចដែរព្រោះអានេះជាប្រពៃណីយើងមិនទៅថាអ្វីកាត់ពីក្រុមអត់មានអ្វីជំនាញទេឬក៏ថាអ្វីអាក្រក់ទេព្រោះជាប្រពៃណីមកហើយប្រពៃណីយើងត្រូវតែ respect យើងត្រូវតែគោរពត្រូវតែគេថាចូលស្ទឹងតាមបទមិនចឹងខ្ញុំធ្លាប់ប្រកាន់ធ្លាប់មិនចូលរួមពីមុនណាដល់ទៅមានការមន្ទិលសង្ស័យជាច្រើនបាទខ្ញុំសើចជ្រាវបាទសើចជ្រាវខ្ញុំដឹងការពិតច្រើនតែមិនហ៊ានចាក់មិនទាន់ហ៊ានចាក់ចាយទេអូនស្អីអូនអត់ចាប់ប្រឡែងអត់កូនចាំប្រឡែងអត់ចាំចង់ទៅមកគូមកទៀតអូអត់មកមកទៀតទៀតអឺហើយមិនខាន់មិនណាហើយមិនខាន់មិនណាមិនធ្វើព្រៀនណាប្រឡែងអត់ប្រឡែងអត់ប្រឡែងចាំមានតែសាំងចាំអ្នកចង់ហាក់អត់ចង់ហើដែរនេះអូតែចាំមានហោះថាពូកំសៅអូវាសៅអូវាក្តៅពេកឲ្យវាងូតទឹកមិញហ៎បាទហ្នឹងហើយអលេចចាំប្រឡែងអត់តោះលៀបលេលៀបស្អីស្អីសិនណោះលែងចែឲ្យវាហោះឡើងទៅលើបោះវាខ្លាំងបោះវាខ្លាំងទៅយកងប់បោះវាខ្លាំងចាប់នឹងវាអត់ចងល់ទេគាត់ថាវាសើចហ่าបោះទៅមុខទៅ
ចាប់ហ្នឹងវាហក់វាហៅអត់រួចទេដោយសារតែងូតទឹកហើយណូហៅរួចទេចាំកាដូឲ្យសែនមិញហើយហើយឥឡូវហ្នឹងម្ហូបសែនហ្នឹងយើងយកមកសែនខ្លួនឯងតែម្ដងជួបជុំគ្នាហូបម្ហូបមិញហ្នឹងណាអីយ៉ាភីអីមិនទៅមិនឡើងឡើយឡើងអូម៉ាក់ណែបាយចាំអូផ្លិចថើម៉ាក់កាប់ដុំធំមកដាក់ខំញ៉ាំទៅធ្វើលើ Facebook មានហើយយកមកមើលយកផ្លិចដៃខ្ញុំថតខ្ញុំថតយកណាអត់តែនំមកយកបង
អត់ទេបងល្ងាចតើទៅធ្លៀមមកធ្លៀមគាត់មើលតែទិញហើយមកវិញហ្នឹងខ្ញុំត្រូវតែមើលដីផងទៅអឺតដល់ហ្នឹងហើយយើងចូលមើលដីមកតើអត់ទីណាអត់តាអូនេះកាន់ចង់បានអានេះកាន់ហើយដាក់ទៅរៀងធ្វើផលិតតាមតាមមាត់ហ្នឹងផតប៉ោះស្លាប់ហមមិនដែរអត់ហ្នឹងគឺគួរណាមានໄວតែតាមដំណាយធ្វើសំភារអីយីលីយកទៅហើយតិចមើលលោកមានណាអញមីបាទទៅណាមែនអូខេមានតែប្រាំទៅបងប្អូនវីដេអូមួយនេះអរគុណច្រើនមកទស្សនាអូខេចាប់ចាប់ពីនេះទៅទៅសំសោមទៅឡានគេទេទៅឡានគេមើលត្រូវយើងបើកយកឡានមកជំនួសអូអីឯងតែជឿរបស់មួយចឹងអី